អនុញ្ញាតក្រុមនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីលោកថេណាប្រកាសសំទោសក្រោយរងការរិះគន់ថាបទអេមគឺអហភាតារាចម្រៀងប្រុសនឹងរ៉េបឯករាជ្យលោកថេណាដែលធ្លាប់តែមានការគាំទ្រពីស្រទាប់យុវវ័យព្រមទាំងមានការសរសើរពីមហាជនថាពូកែនិពន្ធបទចម្រៀងបានពីរោះនិងមានអត្ថន័យចាក់ដោតអារម្មណ៍តែនៅពេលនេះតារាចម្រៀងប្រុសរូបនេះបានបង្ហើបសំនៀងរ៉េបទម្រង់18បូកបទអែមបានធ្វើឲ្យមានការរិះគន់និងការខកចិត្តពីបណ្ដាអ្នកគាំទ្ររបស់លោកជាខ្លាំងតាមរយៈបទអេមវាមានអត្ថន័យក្នុងទម្រង់អហិភាបើកបង្ហាញគេចំពោះមនុស្សទាំង3ភេទជាពិសេសភេទស្ត្រីដែលធ្វើឲ្យមហាជនទាំងអស់មិនអាចទទួលយកបានរហូតដល់មានការស្នើសុំឲ្យចាត់វិធានការអក្រសួងវប្បធម៌ធ្វើការពិចារណាទៀតផងបទអេមទទួលបានការរិះគន់យ៉ាងចាស់ដៃពីសំណាក់ប្រធានសមាគមសិល្បៈអ្នកនាងចង់ចាន់លក្ខណាថាវាជារឿងធម្មជាតិរបស់មនុស្សពិតមែនប៉ុន្តែក៏មិនគួរយកមកបើកចំហជាសាធារណៈបែបនេះនោះទេព្រមទាំងមានការខមមិនជាហូហែដូចគ្នាទៅនឹងសម្ដីរបស់អ្នកនាងចងចាន់លក្ខណានឹងបានបង្ហាញអារម្មណ៍សោកស្ដាយចំពោះស្នាដៃរបស់លោកថេណាធ្លាប់បានលើកឡើងកន្លងមកមិនគួរណាលោកលើកយកការរ៉េមបែបរឿងអាភិភិបែបនេះមកបង្ហាញក្នុងសង្គមសោះក្រោយពីទទួលបានការរិះគន់ពីសំណាក់មហាជនព្រមទាំងបណ្ដាអ្នកគាំទ្រហើយនោះតារាចម្រៀងឯករាជ្យលោកថេណាបានធ្វើការបកស្រាយដូចនេះថាសំទោសទៅដល់អ្នកទាំងអស់គ្នាដែលមិនពេញចិត្តនៅចម្រៀងមួយបទនេះខ្ញុំដឹងថាប៉រ៉ូលវាខ្លាំងតែចម្រៀងបែបនេះមិនមែនមានតែខ្ញុំទេដែលធ្វើបងប្អូនមានចម្រៀងបរទេសចម្រៀងខ្មែរថៃនិងប្រទេសច្រើនទៀតដែលរ៉េបប៉រ៉ូលបែបនេះខ្លាំងជាងខ្ញុំទៀតផងសិល្បៈនៃការរ៉េបវាតែងតែមានពាក្យពេចន៍ធ្ងន់ខ្លះហើយបងប្អូនហើយខ្ញុំក៏ដាក់ logo ដែលខ្ញុំគូររង្វង់និងហើយដាក់ថា18បូកទៀនលោកបន្តទៀតថាហើយខ្ញុំគ្រាន់តែជាអ្នកធ្វើភ្លេងតាមអ៊ីនធឺណិតតែប៉ុណ្ណោះមិនមែនជាអ្នកចម្រៀងផ្លូវការឯណាហើយបទនេះពួកខ្ញុំបានធ្វើលេងទុកស្ដាប់ជាមួយមិត្តភ័ក្តិរបស់ខ្ញុំប៉ុណ្ណោះតែឃើញ fan របស់ខ្ញុំគាត់ចូលចិត្តក៏បង្ហោះទៅមិនបានលក់លើទីផ្សារនោះទេខ្ញុំដឹងថាទោះនិយាយយ៉ាងម៉េចក៏នៅតែមានកំហុសព្រោះមនុស្សមានការគិតខុសគ្នាតែចង់បកស្រាយប្រាប់អ្នកទាំងអស់គ្នាអរគុណបានទន្ទឹមនឹងវីដេអូមានសំឡេងបទនេះត្រូវបានដកចេញតារាចម្រៀងពូកែនិពន្ធបទចម្រៀងមានការពេញនិយមច្រើនពីយុវវ័យរូបនេះក៏បានបង្ហោះសារជាបន្តបន្ទាប់នៅក្នុងផេករបស់លោកទៀតថាពួកយើងនឹងធ្វើការរីម៉ូតបទចម្រៀងមួយនេះចេញឲ្យបានឆាប់សុំទោសអ្នកទាំងអស់គ្នាផងបានអរគុណសម្រាប់ការយកវីដេអូទៅផុសបន្តយើងមិនទទួលខុសត្រូវនោះទេបន្ទាប់ពីមានការសុំទោសជាសាធារណៈនឹងបានលុបបទចម្រៀងចេញពីបណ្ដាញសង្គមមកមានការគាំទ្រដែលបានលុបបទចម្រៀងអេមនេះចេញនឹងគាត់បានរំពឹងទុកទៀតថាទុកឱកាសឲ្យតារាចម្រៀងប្រុសសម្លេងផ្អែមរូបនេះម្ដងចុះហើយអ្នកខ្លះបើជានិយាយថាក្នុងន័យបែបអប់រំទៅវិញចាក្រោយពេលទទួលរងការរិះគន់យ៉ាងខ្លាំងពីសំណាក់មហាជនពេលនេះលោកថេណាបានបង្ហោះសារសុំទោសជាសាធារណៈហើយនៅក្នុងអត្តន័យនេះផងដែរលោកមិននឹកស្មានថាបទចម្រៀងមួយនេះគឺមានការមិនពេញចិត្តពីសំណាក់បងប្អូនជាច្រើនបែបនេះនោះទេដោយលោកបានបន្ថែមទៀតថាលោកគ្រាន់តែជាអ្នកនិពន្ធភ្លេងតាមអ៊ីនធឺណិតមួយរូបតែប៉ុណ្ណោះហើយបទនេះដែរ
ក៏មិនបានថានឹងបង្ហោះចូលនៅក្នុងបណ្ដាញសង្គមនោះដែរដោយមិត្តភក្តិចូលចិត្តច្រើនក៏បានបង្ហោះទៅក៏គាត់មិននឹកស្មានថាបទនេះមានការរិះគន់យ៉ាងចាស់ដែរបែបនេះនោះដែរហើយក្រោយមកនេះគឺគាត់បានលុបវីដេអូនេះចោលបាត់ទៅហើយចាហើយតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមគោរពលា